អ្នកបាត់ខ្លួនក្នុងគ្រោះទឹកចំនួននៅឥណ្ឌាគ្រោះទឹកចំនួនភ្លាមៗដែលបាននាំមកជាមួយនៅល្បាប់ភក់បានបុកទម្លុះចូលក្នុងទីក្រុងមួយស្ថិតនៅតំបន់ជួរភ្នំហិមាល័យនៃប្រទេសឥណ្ឌានៅថ្ងៃអង្គារទី5ខែសីហាឆ្នាំ2025ដោយសម្លាប់មនុស្សយ៉ាងហោច4នាក់និងជាង100នាក់ផ្សេងទៀតបានបាត់ខ្លួននេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ភ្លៀងធ្លាក់ខ្លាំងដែលបង្កឲ្យទឹកហូរធ្លាក់ពីលើភ្នំបានបង្កជាគ្រោះទឹកជំនន់ជន់លិចផ្ទះសម្បែងរបស់ប្រជាជននៅក្នុងទីក្រុងដារ៉ាលីអាជ្ញាធរឥណ្ឌាបានអះអាងថាទឹកជំនន់មានសភាពធ្ងន់ធ្ងរខណៈមនុស្ស4នាក់ត្រូវបានរាយការណ៍ថាបានស្លាប់ជាង100នាក់កំពុងបាត់ខ្លួនព្រមជាមួយគ្នារដ្ឋាភិបាលឥណ្ឌាបានបញ្ជូនកងទ័ព150នាក់ទៅកាន់ទីក្រុងដារ៉ាលីដើម្បីចូលរួមក្នុងប្រតិបត្តិការជួយសង្គ្រោះនៅក្នុងសេចក្តីថ្លែងការណ៍មួយនាយករដ្ឋមន្ត្រីឥណ្ឌាលោក Narendra Modi ក៏បានផ្ញើសាររំលែកទុក្ខដល់គ្រួសារសាច់ញាតិរបស់ជនរងគ្រោះដែលបានស្លាប់ក្នុងគ្រោះទឹកជំនន់ផងដែរHello.